អ្នកប្រដាល់ដែនដីខេត្តប៉ៃលិនវងណ້ອຍបង្ហាប់ខារូគេនៅតែទទួលយកការប្រកួតប្រសិនបើត្រូវគូកងឲ្យប៉ះជើងខ្លាំងកាយរំចង់ជាថ្មីនៅកម្មវិធីជើងឯកណាមួយវងណ້ອຍបានប្រាប់នៅក្នុងបទសម្ភាសន៍ជាមួយ BTV ថាគេនៅតែគោរពរំចង់ទោះបានឈ្នះ3ដងចុងក្រោយក្តីប៉ុន្តែគេទាំងពីរសុទ្ធតែរយល់ពីសងវិញដូចគ្នាហើយបើត្រូវចាប់គូឲ្យប៉ះគ្នាម្ដងទៀតក៏គេនៅតែវាយដែរព្រោះស្គាល់ក្បាច់អ្នកប្រដាល់ខេត្តបាត់ដំបងច្រើនបាទខ្ញុំនឹងទទួលគាត់ដោយសារគាត់ខាងវាយយូរដែរខ្ញុំខាងវាយដែរដូចគ្នាខ្ញុំចាំគាត់ខ្ញុំគាត់ថានឹងបានដោយសារតែបើគាត់ទៅកើមចង់គឺខ្ញុំដឹងពីតិចនិចក្នុងការវាយរបស់គាត់អញ្ចឹងគាត់ថាខ្ញុំសង្ឃឹមច្រើនដូច្នេះគាត់បន្ថែមលើនេះអ្នកប្រដាល់ជំនាញកែងដដែលបន្តថាទោះលើសងវិញពួកគេប្រជែងគ្នាខ្លាំងយ៉ាងណារហូតមានបែកនិងស្រក់ឈាមរៀងខ្លួនប៉ុន្តែនៅតែរាប់អានគ្នាដោយធម្មតាពេលចុះពីលើរិញវងណ້ອຍធ្លាប់បដូរកែរំចង់នៅពីប្រកួតចុងក្រោយដោយឈ្នះពិន្ទុ1សន្លប់1ហើយដណ្ដើមបានខ្សែក្រវ៉ាត់ពីម៉ោងភ្នំ1គ្រឿងទៀតផងបច្ចុប្បន្ននេះពួកគេមិនសូវបានវាយដូចមុនឡើយប៉ុន្តែនៅតែមានប្រាក់ឧបត្ថម្ភពីទ្រទស្សន៍3យន់ជានិច្ច